លោក Philip Dalma នឹងចូលកាន់តំណែងក្រុមជម្រើសជាតិកម្ពុជាក្រោយចប់ព្រឹត្តិការណ៍ SEA Games 2023អ្នកគាំទ្រពិតជានៅចាំអតីតគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាលោក Philip Dalma ពេលនេះត្រូវបានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាប្រកាសតែងតាំងជាគ្រូបង្គោលថ្មីរបស់ក្រុមជម្រើសជាតិកម្ពុជាឈុតធំនិងក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម23ឆ្នាំលោក Philip Dalma នឹងចូលមកកាន់តំណែងរបស់ខ្លួនជាផ្លូវការនៅក្រោយចប់ព្រឹត្តិការណ៍កីឡា SEA Games លើកទី32ឆ្នាំ2023ហើយលោកសន្យាថានឹងដឹកនាំក្រុមជម្រើសជាតិកម្ពុជាឲ្យទទួលបាននូវលទ្ធផលល្អមកវិញសម្រាប់អ្នកគាំទ្ររបស់កម្ពុជា